មហាយុទ្ធជនបានចាប់ផ្ដើមសមយុទ្ធដើម្បីជាការដាក់ទណ្ឌកម្មជុំវិញកោះតៃវ៉ាន់ហើយនៅថ្ងៃប្រហ័សនេះនៅក្នុងអ្វីដែលទីក្រុងប៉េកាំងលើកឡើងថាគឺជាការឆ្លើយតបទៅនឹងសកម្មភាពរបស់ក្រុមផ្ដាច់ខ្លួនសមយុទ្ធនេះគឺធ្វើឡើងនៅច្រកសមុទ្រតៃវ៉ាន់ជុំវិញប្រជុំកោះដែលគ្រប់គ្រងដោយកោះតៃវ៉ាន់ហើយវាកើតមានឡើងត្រឹមតែ3ថ្ងៃតែប៉ុណ្ណោះបន្ទាប់ពីលោកឡៃឈិនតេដែលទីក្រុងប៉េកាំងចាត់ទុកថាគឺជាជនផ្ដាច់ខ្លួននោះបានស្បុតចូលកាត់តំណែងជាប្រធានាធិបតីរបស់កោះនេះរួចមកអំឡុងស្បុតចូលកាន់តំណែងកាលពីថ្ងៃច័ន្ទលោកឡៃបានបដិញ្ញាថានឹងការពារកោះតៃវ៉ាន់ឲ្យបានដាច់ខាតហើយថែមទាំងបានអំពាវនាវឲ្យចិនឈប់គម្រាមកំហែងមកលើកោះមួយនេះទៀតផងប៉ុន្តែកាលពីថ្ងៃអង្គារលោកវ៉ាងយីរដ្ឋមន្ត្រីការបរទេសរបស់ចិនបានចេញមកឆ្លើយតបដោយហៅការអំពាវនាវរបស់លោកឡៃថាគឺជាការលើកឡើងដ៏គួរឲ្យអាម៉ាស់ដែលមិនអាចទទួលយកបានហើយនៅថ្ងៃប្រហ័ននេះស្រាប់តែចិនបានលើកតបយកមកធ្វើសមយុទ្ធកំញាញតែម្ដងបើទោះបីជាយ៉ាងណាយោធាតៃវ៉ាន់បានចល័តកងកម្លាំងរបស់ខ្លួនចេញពីបន្ទាយភ្លាមៗផងដែរហើយក៏បានសម្ដែងការជឿជាក់ថាខ្លួនពិតជាអាចការពារកោះតៃវ៉ាន់បានមិនឲ្យចិនយីយីបានសំបីតែបន្តិចនោះឡើយទូរ៉េនជាមួយនឹងកោការមានអ្នកខ្លះមិនហ៊ានសាកប៉ុន្តែមានខ្លះក៏បានសាករួចហើយដែរចោះស្ដាច់ផ្លែឈើមួយនេះលាយជាមួយនឹងគ្រឿងស្រវឹងតាមាននរណាបានសាក់ហើយឬនៅហើយបើទទួលទានជាមួយគ្នាតើវាបណ្ដាលឲ្យស្លាប់ឬក៏យ៉ាងណាមានពាក្យចចាមរានជាច្រើនឆ្នាំបង្ហាញថាការទទួលទានទុរេនជាមួយនឹងគ្រឿងស្រវឹងអាចបង្កគ្រោះមហន្តរាយបានប៉ុន្តែមានផុសតាំងវិទ្យាសាស្ត្របានចង្អុលបង្ហាញរួចហើយថាវាមិនឈានទៅដល់ប៉ះពាល់ដល់អាយុជីវិតនោះទេបើទោះបីជាយ៉ាងណាមនុស្សភាគច្រើននៅតែមិនហ៊ានប្រថុយជីវិតសាក់ល្បងនោះឡើយព្រោះបើទោះបីវាមិនប៉ះពាល់ដល់ជីវិតប៉ុន្តែវាក៏អាចប៉ះពាល់ដល់សុខភាពយ៉ាងធ្ងន់ធ្ងរដែរហេតុដូច្នេះតើវាមានផលប៉ះពាល់អ្វីខ្លះទៅបើទទួលទានទុរេនជាមួយនឹងគ្រឿងស្រវឹងនោះទុរេនមានផ្ទុកសារធាតុស្ពាន់ធ័រដែលអាចជ្រៀតជ្រែកបង្កផលរំខានទៅដល់សមត្ថភាពថ្លើមរបស់អ្នកនៅក្នុងការបំបែកជាតិអាកុលបានការជ្រៀតជ្រែកនេះអាចនាំទៅដល់ការប្រមូលផ្ដុំនៃអាសេតាដេស៊ីតដែលជាផលមិនល្អសម្រាប់ការរំលាយអាហារជាតិអាកុលហានិភ័យអាចមានខ្ពស់ជាងនេះទៅទៀតព្រោះទុរេនសម្បូរទៅដោយសារធាតុដែលធ្វើឲ្យធាត់ពន្លឿនការរំលាយអាហារជាពិសេសនៅពេលផ្សំជាមួយនឹងគ្រឿងស្រវឹងដែលអាចនាំទៅរោគការហើមពោះការក្រហាយទ្រូងហើយប្រសិនបើអ្នកកើតជំងឺលើឈាមស្រាប់ផងនោះវានឹងបង្កគ្រោះថ្នាក់ដល់អាយុជីវិតបានសម្រាប់ការសិក្សាឆ្នាំ2009បានចង្អុលបង្ហាញអំពីសក្តានុពលនៃផ្លែទុរេននៅក្នុងការរារាំងអង់ស៊ីមដែលទទួលខុសត្រូវក្នុងការបំបែកអាសេតាល់ឌីអ៊ីតហើយបច្ចុប្បន្នការសិក្សានោះក៏កំពុងតែបន្តនៅឡើយទេហេតុដូច្នេះបើយកល្អគួរកុំទទួលទាននឹងសាកល្បងទុរេនជាមួយនឹងគ្រឿងស្រវឹងព្រោះចង់ដឹងការពិតអីដើម្បីជៀសវាងរឿងដែលអាចកើតឡើងប្រការណាមួយដែលនឹកស្មានមិនដល់ព្រោះបុគ្គលម្នាក់ៗមានសុខភាពខុសៗគ្នាហើយក៏មានប្រតិកម្មទៅនឹងអាហារខុសៗគ្នាដែរទរតេសនិកជនជាក់ស្ដែងការធ្វើសមយុទ្ធយោធារបស់ចិនមិនមែនជារឿងថ្មីនិងប្លែកនោះទេនៅជុំវិញកោះតៃវ៉ាន់នេះគេបានមើលឃើញថាស្ថានភាពជារួម4ឆ្នាំចុងក្រោយនេះគេបានមើលឃើញសកម្មភាពយោធារបស់ចិនមានការប្រែប្រួលខ្លាំងការធ្វើសមយុទ្ធនឹងក៏ញឹកញាប់ពិសេសចាប់តាំងពីលោកស្រី Nancy Pelosi អតីតប្រធានសភាសហរដ្ឋអាមេរិកបានទៅដល់ទឹកដីកោះតៃវ៉ាន់នៅថ្ងៃទី2ខែសីហាឆ្នាំ2022កន្លងទៅគឺក្នុងរង្វង់2ឆ្នាំចុងក្រោយដែលមានសភាពកាន់តែខ្លាំងក្លាឡើងអ្វីដែលជាគោលបំណងសំខាន់របស់ចិននៅក្នុងការធ្វើសមយុទ្ធយោធាជាញឹកញាប់នៅជុំវិញកោះតៃវ៉ាន់នេះយើងមានការជ្រុំបន្ថែមពីលោកណនរីណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកណាជារួមតើសមយុទ្ធលើកនេះចិននឹងផ្ដោតទៅលើសកម្មភាពសំខាន់សំខាន់អ្វីខ្លះហើយអ្វីទៅដែលជាគោលបំណងសំខាន់របស់ចិនសម្រាប់ការធ្វើសមយុទ្ធដ៏ញឹកញាប់នេះបាទបាទបើយើងតាមសេចក្តីថ្លែងការណ៍នៃបញ្ជាការសម្របសម្រួលហង្កើតរបស់កងកម្លាំងរំដោះប្រជាជនចិន PLA បានប្រកាសថាសមយុទ្ធដែលបានធ្វើឡើងដែលធ្វើឡើងរយៈពេល2ថ្ងៃគឺចាប់ផ្ដើមពីព្រឹកមិញនេះគឺបានរៀបចំជាពិសេសដោយមានការគេហៅថាការធ្វើសមយុទ្ធត្រៀមប្រយុទ្ធរួមគ្នាប្រើទាំងកម្លាំងជើងទឹកជើងគោកទ័ពអាកាសនិងក្រុមរ៉ុកែតដោយបានដាក់មុខព្រួយនៅជុំវិញកោះតៃវ៉ាន់ដូចកាលពីឆ្នាំ2022ដែរតែឆ្នាំ2022មានទំហំហ្នឹងធំជាងហើយរយៈពេលវែងជាងរហូតដល់5ថ្ងៃតែនេះគឺរយៈពេល2ថ្ងៃទេដែលក្នុងហ្នឹងគឺនៅក្នុងច្រកសមុទ្រតៃវ៉ាន់ដែលគេចាត់ទុកថាជាផ្លូវទឹកចង្អៀតជាចំណុចខណ្ឌចែករវាងកោះតៃវ៉ាន់និងចិនដីគោក
hay nơi đồng bằng mà chấm nôn ti tăng mà chấm nôn tiết kỳ nơi khẳng ca khẳng chướng khẳng bốn khẳng cất có tài văn cái bên nâng xong dụt ní có phơ nơi chấm nói xây tiết đáy đại kỳ hạ tha bỏ chung có hồn nóp rư có tình nóp tài văn cứ miền bỏ chung có khinh mân có mít su có ưu chiêu nâng tông yêu tông in đại bỏ chung có tiền lít thật nơi chất nâng chênê xe mọt phía à khênê rà bọt chân đầy cụ. Chẳng xong dụt tình ọ dạp bê tháng ngày ní kì bà tam ca bình chạy bì kháng nẹ nôm bìa cửa xuống nẹ nôm bìa bình chìa ca kháng xâm rộp xâm rộng ca rà bọt chân kì lô kà lì xí bàn bà chạy tha chìa ca punishment kì ca đạ tù khănông nây tha chìa ca bằng hai cầm lăng cầm riêm tha xâm tạ kà tha rà bàn lược lăng bìa bò nâng ọ chân mình chụp cả bộ phận phải có tài văn hay thế này ở miền sơn để phê chọn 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 một tài văn cả cầm riêm cầm hai cục rùa phê bỏ chân ní bị bàn trăm để phá bỏ đào sơn để phê nâng sự thay được phê nằm bàn để bàn đằng đi chẳng sơn trạng cái thang nâng trở bàn chân chặt tục thái chỉ cả cầm riêm tạo được thế chân đôi sầm an có bỏ được thế nơi bị cởi khôn ngon chẳng khôn ngon chết na này cả thua sầm việt bỏ thế chân chỉ cả mình chun xa bỏ chạy lẹ thá sự cam mà phê cầm rác bẹ pon nâng cả đại khốn ពាក់ព័ន្ធនឹងសកម្មភាពនៃក្រុមផ្ដាច់ខ្លួននៅកោះតៃវ៉ាន់នេះគឺជាការលើកឡើងពីអ្នកនាំពាក្យបញ្ជាការសម្របសម្រួលអង្គការរបស់ប្រទេសចិនក្រៅពីនេះក៏ជាសញ្ញាមួយបង្ហាញថាការត្រៀមលក្ខណៈរបស់ចិននេះមិនមែនជាការគម្រាមកំហែងទេការពិតដែលថាកោះតៃវ៉ាន់ជាផ្នែកមួយរបស់ចិននេះគឺមិនអាចមានការបំបែកបានទេហើយក៏ជាការព្រមានពីកម្លាំងខាងក្រៅដែលជាការបង្ករឿងចូលមកក្នុងដែនដីរបស់ចិនអញ្ចឹងគឺចិនបានប្រកាសយ៉ាងដាច់
បំភ្លេចនៅរឿងរ៉ាវដែលក្នុងនាមជាចិនតែមួយចិនតែមួយតៃវ៉ាន់ប្រើពាក្យថាតៃវ៉ាន់តែមួយទៅវិញនេះគឺជាការធ្វើអត្ថាធិប្បាយដែលធ្វើឲ្យចិនផ្ទុះកំហឹងខ្លាំងហើយនឹងបង្កើននៅសមយុទ្ធដែលចិនថាជាការត្រៀមប្រយុទ្ធហើយក៏ជាការដាក់ទោសដល់សកម្មភាពអ្នកផ្ដាច់ខ្លួននៅកោះតៃវ៉ាន់នេះដែរបាទជារួមកន្លងមកគឺចិនតែងតែលើកឡើងថាខ្លួននៅតែប្រកាន់ទុកនៅពាក្យដែលថាថ្ងៃណាមួយចិននឹងឈានទៅកសោបយកកោះតៃវ៉ាន់ដោយកម្លាំងគឺជារឿងមួយដែលมันអាចជៀសរួចបើសិនជាចាំបាច់តែត្រូវប្រើកម្លាំងមែននោះប៉ុន្តែចិនតែងតែព្យាយាមប្រើវិធីសាស្ត្រសន្តិភាពដើម្បីបង្រួបបង្រួមតៃវ៉ាន់ហើយនឹងចិនដីគោកនេះឡើងវិញនៅពេលនេះនៅពេលដែលចិនចាប់ផ្ដើមសមយុទ្ធយោធានៅព្រឹកនេះខាងតៃវ៉ាន់ត្រូវតែពីបញ្ជូនកម្លាំងក៏បានអះអាងថាខ្លួនអាចការពារដែនដីរបស់ខ្លួនបានបើសិនជាមានការលុកលុយណាមួយពីខាងចិនដីគោកតើមើលតៃវ៉ាន់អាចនឹងមានវិធីសាស្ត្រសំខាន់សំខាន់អ្វីខ្លះនៅក្នុងការពារដែនដីរបស់ខ្លួនទាំងស្ថានភាពបច្ចុប្បន្ននិងទៅអនាគតចំពោះស្ថានភាពបើសិនជាមានការប្រែប្រួលនោះបាទតើក្នុងទស្សវត្សចុងក្រោយគឺតៃវ៉ាន់បានពង្រឹងសមត្ថភាពយោធាហើយក៏មានទាំងការបន្ថែមរយៈពេលនៃទាហានកាតព្វកិច្ចរបស់ខ្លួនឯងហើយនឹងមានការហាត់សមជាបន្តបន្ទាប់នៅពេលដែលប្រទេសចិនចាប់ផ្ដើមធ្វើសមយុទ្ធទាំងផ្លូវអាកាសក៏ដោយផ្លូវទឹកក៏ដោយនឹងការប្រៀបប្រដូចនឹងស្ថានភាពនៃការវាយប្រហារការពុតក៏ដោយតៃវ៉ាន់ក៏តែងតែធ្វើតបដើម្បីជាការបង្ហាញពីសមត្ថភាពនៃការវាយទប់នៅគ្រប់យុទ្ធសាស្ត្រហើយក្នុងពេលនេះគឺលោក Lai Ching-te ដែលទើបតែឡើងការតំណែងថ្មីថ្មីនេះមិនទាន់ធ្វើអត្ថាធិប្បាយទេដោយគ្រាន់តែខាងអញ្ញាធរការពារជាតិរបស់កោះតៃវ៉ាន់ទេដែលថាការត្រៀមកម្លាំងហ្នឹងគឺមានពីយូរមកហើយដោយសារតែការត្រៀមកម្លាំងនេះគឺស្របពេលដែលមានការគម្រាមកំហែងពីប្រទេសចិនជាប្រចាំដែលកោះតៃវ៉ាន់អះអាងថាជាការសម្លុតគម្រាមជាការដាក់សម្ពាធគ្រប់ពេលវេលាអញ្ចឹងកោះតៃវ៉ាន់បានត្រៀមខ្លួនរួចហើយប៉ុន្តែត្រង់ថាតើបើសិនជាមានការវាយលុកជាក់ស្ដែងកសោបយកកោះតៃវ៉ាន់ជាក់ស្ដែងគឺក្នុងកម្រិតណាគឺមិនទាន់បានទេដោយគ្រាន់តែតៃវ៉ាន់ថាយុទ្ធសាស្ត្ររបស់ខ្លួនសូម្បីតែទីក្រុងនានានៅក្នុងនៅលើទឹកដីកោះតៃវ៉ាន់នេះក៏អាចនឹងคล้ายទៅជាបន្ទាយហើយការហ្វឹកហាត់ផ្នែកយន្តហោះចម្បាំងអីជាដើមគឺអាចចោះចតក្នុងទីផ្លូវជាតិក៏បានដែរក្នុងករណីដែលពលានយន្តហោះនានាត្រូវបានហុំព័ទ្ធអញ្ចឹងកោះតៃវ៉ាន់ក៏បានត្រៀមលក្ខណៈដែរដែលគេហៅថាយុទ្ធសាស្ត្រកម្ពុជាមិន
hay thả ai thôi ao sẽ trở bọc luôn rong rồi buộc luôn bờ sân chơi luôn rong cá vì bà hà là mỗi rồi hốt đó ai mình ai soi xong thời thanh phía bản luôn chẳng vì chỉ cả tiêm bọc cả tài ván hay nó bên ní cả tài ván còn để lợi lang thang chỉ cả bằng co riêng mình ai cho tôi vào bàn tí cả thôi bài ní hay luôn có tam đan cướp sự cảm mà phía đấy mà giang tiết thì có tài ván bàn chặt tục tha cả thôi ní chỉ cả cầm riêng cầm hay cả bằng phật nâng pa po rước hạ ta bằng plan đó san tự phép nâng sự thể tự phép khăn ông đầm bắn mình men trầm tại chợ số một tài ván đối thọ lượng lang của lòng mọi thứ bà số một cơn lũ thì nào chứ mà to tam đan mà to thì làm pizza than